ជំរាបសួរបងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់តោះមើលតាមដានការប្រែប្រួលនៃតម្លៃមាសជាមួយខ្ញុំជាបន្តទៀតថ្ងៃនេះថ្ងៃទី3ខែតុលាឆ្នាំ2025តម្លៃហាងឆេងមាសនៅក្នុងរាជធានីភ្នំពេញទី1ហាងមាសពេជ្រទីមង្គលតម្លៃមាសដុំ1គីឡូលក់ចេញក្នុងតម្លៃ469ក្នុងមួយជីទិញចូលវិញតម្លៃ464ក្នុងមួយជីទី2ហាងហគុន្ធាគ្រឿងអលង្ការតម្លៃមាសដុំ1គីឡូលក់ចេញក្នុងតម្លៃ469ក្នុងមួយជីទិញចូលវិញតម្លៃ464ក្នុងមួយជីទី3ហាងហួសៀងហៃតម្លៃ1គីឡូមាសគ្រឿងលក់ចេញក្នុងតម្លៃ464.6ក្នុងមួយជីទិញចូលវិញតម្លៃ459.6ក្នុងមួយជីជាចុងក្រោយសូមអរគុណបងប្អូនពុកម៉ែអ៊ំពូមីងទាំងអស់គ្នាដែលចូលរួមតាមដានហាងឆេងប្រចាំថ្ងៃជាមួយខ្ញុំបាទសូមជួយចុច Like Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូបន្តបន្តទៀតសូមជូនពរសំណាងល្អទាំងអស់គ្នា។